ការដែលយើងចិញ្ចឹមកីឡាករបរទេសច្រើនជាងចិញ្ចឹមកីឡាករខ្មែរដើម្បីផលប្រយោជន៍បុគ្គលផលប្រយោជន៍ម្នាក់នោះម្នាក់ផលប្រយោជន៍មនុស្សពីរនាក់បាទយើងយល់ទៅយើងទៅយកអរិយធម៌គេមកប្រើអស់ហ្នឹងអាវៃកងចេញមរៀម MMA អីផ្អើពេញហ្នឹងហើយវាយលក្ខខណ្ឌមិនដឹងស្អីស្អីអត់ច្បាស់លាស់តែលក្ខខណ្ឌគុណខ្មែរយើងនៅណារាល់ថ្ងៃអត់មានទេណាលក្ខខណ្ឌគុណខ្មែរយើងលែងមានហើយបាទលែងមានហើយខ្ញុំអត់រិះគន់ទេក៏ប៉ុន្តែខ្ញុំគ្រាន់តែកើរំលឹកបាទកើរំលឹកកាលណាបើបាត់បង់គឺបាត់បង់ទាំងអស់គ្នាបាទហើយខ្ញុំគិតថាផ្សព្វផ្សាយគុណខ្មែរអត់សមផ្សព្វផ្សាយទេបងប្អូនណាព្រោះយើងរាល់ថ្ងៃគឺយើងមិនផ្សព្វផ្សាយគុណខ្មែរយើងរាល់ថ្ងៃកំពុងតែចិញ្ចឹមកីឡាករបរទេសដែលមកពីផ្ទះលេខ2គេមកស្នាក់នៅហាត់អនងគេដេកស៊ីហាត់អនងគេចាយលុយនៅក្នុងអីគេយកមកដល់ពេលគេចេះមកគេមកវាយនឹងខ្មែរមកកើបលុយនឹងខ្មែរទៅបងគ្រូបងឲ្យហាត់នៅអីតែពីយ៉ាងច្រើនយើងកាត់ភាគរយពីកីឡាករបរទេសក្លឹបអូថាក្លឹបមួយកីឡាករបរទេសវាយថាកាត់30 20%ចុះបាន20%ទេបាទទៅលើក្លឹបអញ្ចឹងគាត់យកប្រមូលលុយគាត់មកដុំមកទៅស្រុកគាត់វិញឬក៏ទៅប្រទេសគាត់វិញហើយគាត់មកហាត់ផ្ទះលេខ2ទៀតឃើញទេហាត់ផ្ទះលេខ2ទៀតគេមកវាយនឹងខ្មែរមកកើបលុយមកកើបលុយខ្មែរយើងនេះនេះអាកន្លែងនេះតែជាឲ្យទាំងកីឡាករខ្មែរមួយចំនួនខ្លះគាត់ល្អូអត់កន្លែងប្រកួតហើយបងប្អូនចិត្តឲ្យគាត់ហាត់ចិត្តឲ្យគាត់ហាត់មិនវាខ្លះគាត់ខ្ជិលដែរណាហាត់ហាត់មានកន្លែងប្រកួតគាត់ខ្ជិលដែរណាបាទបើតាមប៉ុស្តិ៍មួយគាត់ចាំកីឡាករបរទេសទុកសម្រាប់សកួរវាយមួយកីឡាករគាត់ហ្នឹងណាហើយយើងយើងយើងទៅអឺហាត់យ៉ាងម៉េចណាហាត់យ៉ាងម៉េចហើយហាត់តែមែនឥឡូវបើមិនជឿថាស្ថានីយ៍កីឡាករត្រៃខ្លួនកីឡាករខ្មែរយើង1000 1000អាកីឡាករមុំមុំនោះ1000 1000ឲ្យគាត់វាយ5ទឹកបាទហើយវាយ5ទឹកពេលខ្លះយុទ្ធអយុធធម៌ដល់កីឡាករគុណខ្មែរគាត់ប្រកួតត្រៃខ្លួន30 40ម៉ឺនណាគាត់ឈប់ដូចគ្នា5ទឹកហើយបានត្រៃខ្លួនទៅ30 40ម៉ឺនណាហើយកីឡាករបរទេសមកមិនទាន់ទៅផងធាក់មកជើងពីជើងសន្លប់បានត្រៃខ្លួនរាប់ពាន់ណាបងប្អូនគិតពិចារណាកន្លែងហ្នឹងយើងឈឺចាប់ណាបាទអានេះភាពឈឺចាប់របស់ខ្ញុំដែលខ្ញុំធ្លាប់ជួបកន្លងមកហើយខ្ញុំឃើញខ្ញុំឃើញជាក់ស្ដែងភ្នែកថាតិចទៀតគុណខ្មែរយើងនឹងបាត់បង់បាទនឹងបាត់បង់ជាមិនខានបាទនៅថ្ងៃណាមួយហើយប្រជាជនខ្មែរក៏លែងចង់មើលគុណខ្មែរខ្លួនឯងដែរដោយសារតែយើងបដោយស្ថានភាពគឺជាពិសេសគឺយើងចាប់គង់ទៅលើកីឡាករបរទេសដែលដែលធ្លាប់ស្រុកខ្មែរនៅគ្នាចិញ្ចឹមកីឡាករបរទេសទាំងបងទាំងបងដើម្បីរកទីផ្សារឲ្យគេនេះហើយខ្ញុំនិយាយខ្ញុំនិយាយអត់ខ្លាចរិះគន់ប៉ះពាល់អ្នកណាទេបាទខ្ញុំខ្ញុំគ្រាន់តែបញ្យល់ទេគ្រាន់តែបញ្យល់ទេបងប្អូនកុំភ្លេចថាទីផ្សាររបស់កីឡាករបរទេសគេគ្រាន់តែនិយាយមួយម៉ាត់ទេខ្ញុំស្រឡាញ់គុណខ្មែរណាខ្ញុំស្រឡាញ់គុណខ្មែរគុណខ្មែរជារបស់ original សិនក៏ប៉ុន្តែគេពិតគេបានយកលុយទៅចាយនៅប្រទេសទី2របស់យើងឆ្អែតគេចាយលើសម្ភារៈគេចាយលើអីអីគេជួលគ្រូបង្ហាត់នៅក្នុងគ្រូគេបានប្រាក់ខែគ្រូអីអស់ហើយបានគេមកកើបលុយពីខ្មែរយើងតែម្ដងបាទខ្មែរយើងគឺជាកន្លែងដែលគេកើបលុយតែចាំកន្លែងហ្នឹងខ្មែរយើងគឺជាសែវៀនទីផ្សារដែរសម្រាប់ផ្គត់ផ្គង់ទីផ្សារឲ្យកីឡាករបរទេសមិនមែនផ្គត់ផ្គង់ទីផ្សារកីឡាករខ្មែរបាទយើងរាប់យើងរាប់មើលកីឡាករខ្មែរបងឯងជាងខ្លាំងអត់មានលើសពីប្រហែលជា5 10នាក់ឯងទៅ20នាក់ឯងបាទនិយាយមែនបាទហើយកីឡាករបរទេសទាំងវងទៅតាមក្លឹបដូចវងគូទាំងមកវងវងតាមក្លឹបមកហើយសួរថាតើកីឡាករខ្មែរគាត់មានទីផ្សារប្រកួតទេខ្ញុំគ្រប់ត្ររដាក់កីឡាករខ្មែរប្រកួតជាមួយកីឡាករខ្មែរឲ្យតម្លៃគូគាត់ខ្ពស់ខ្ញុំគ្រប់ត្របាទខ្ញុំគ្រប់ត្រគុំតែបើសិនជាមានការប្រកួតបរទេសយើងវាយឲ្យដេញគាត់ទៅវិញទៅបាទគុំយើងគុំនឹងចិញ្ចឹមគាត់ឲ្យគាត់រកទីផ្សារគាត់នៅស្រុកខ្មែរបើអញ្ចឹងបងថមមីគីមគាត់ចេះអញ្ចឹងគាត់រស់ស្លែនឈ្នះធឿនធីរ៉ាដល់2ដងគាត់ទុករស់ស្លែននៅអីក្លូនតាទៅចិញ្ចឹមរស់ស្លែនទៅអចិញ្ចឹមណាគេទៀតចិញ្ចឹមកីឡាករផ្សេងផ្សេងម៉ារុកចិញ្ចឹមកីឡាករដែលវាយឈ្នះអេចមែនរបស់ជនជាតិអ៊ុយក្រែនហ្នឹងគាត់ចិញ្ចឹមនៅស្រុកខ្មែរទៅកីឡាករល្អទុកពីអាទិត្យវាយម្ដងពីអាទិត្យវាយម្ដងពីតែបាទខ្ញុំសរសើរឆន្ទៈបងបងថមីគីមគាត់ធ្វើបានល្អកន្លែងហ្នឹងគឺខ្ញុំគ្រប់គ្រងបាទកន្លែងហ្នឹងស្បាត់គាត់សៃវិញគាត់សបកីឡាករបរទេសប្រកួតមែនក៏តែគាត់អត់ឲ្យកីឡាករបរទេសណាមកមកធ្វើទីផ្សារទៅខ្មែរមកមកគ្រប់គ្រងទីផ្សារទៅខ្មែរបានទេគាត់អត់មានទេបាទអត់មានឲ្យគាត់យូរយូរយូរគាត់ឲ្យឃើញមុខមកវាយម្ដងយូរយូរគាត់ឲ្យឃើញមុខមកវាយម្ដងដល់ពេលកីឡាករបរទេសគាត់មកមានប្រៀបមានទីផ្សារនៅស្រុកខ្មែរជាងកីឡាករខ្មែរហើយគឺចំណូលកីឡាករខ្មែរនឹងបាត់បង់ហើយបាទនឹងបាត់បង់ហើយនឹងអស់ក្តីសង្ឃឹមទៅលើខ្លួនឯងនឹងអស់ក្តីសង្ឃឹមទៅលើស្ថានីយ៍តែរៀបចំការប្រកួតរបស់គាត់តិចតិចចិត្តមកហ្នឹងឃើញឃើញហើយបាទហើយឃើញឃើញណែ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 រាល់ថ្ងៃបាទបាទបាទស្បែកខ្មៅមួយនោះនិយាយវាយគ្រប់នោះគីឡូបាទពីទឹកបែកម្ដងពីទឹកបែកម្ដងពីទឹកបែកម្ដងខ្ញុំសុំទោសខ្ញុំហៅអាស្បែកខ្មៅហើយគេថាឬឯងគឺស្ដាប់ទៀតជាតាស់ទៀតបាទអញ្ចឹងគឺគាត់យ៉ាងថាអត់មានថាអើយមួយមួយខែពីពីរខែឃើញមុខម្ដងណាបើបោះទឹកលោកអានោះច្បាប់គុណខ្មែរប្រកបអីក៏វាយរាប់ទឹកមែនណាបងប្អូនវាយរាប់ទឹកមែនតែអត់គិតពិចារណាថាតើយើងនឹងបាត់បង់អីខ្លះបាទនឹងបាត់បង់ខ្លះបាទអញ្ចឹងដូចដៃគូសេងថងអញ្ចឹងកីឡាកររុស្ស៊ីអញ្ចឹងឃើញតាមគាត់វាយសេងថងមកអឺចាញ់របស់ឆៅសេងថងមកប្រហែលជាលបាក់ខ្ទង់ប្រហែលជា3ខែបាទ3ខែ3 3 3ខែបាទទឹមឃើញគាត់មកប្រកួតមួយសេងថងវិញសងសឹកឈ្នះសេងថងត្រឡប់ថ្ងៃមុនឃើញនេះ ដែលជាចំណុចល្អតែយើងលេងយើងលេងចាំគេហ្នឹងចាំគេគេដេកយកលុយនៅស្រុកខ្មែរហ្នឹងមានអីទៀតមានអីទៀតអូណាមានអីទៀតចាំគេហ្នឹងបាទចាំគេហ្នឹងឲ្យកីឡាករខ្មែររត់តបាយស៊ីបានបាទរត់តបាយស៊ីបានតាមក្លឹបល្អូក្លឹបលពូបោតខាងមុនល្អូអត់មានអត់មានកីឡាករចេញប្រកួតក្លឹបលគូឡោតំណាងមុនល្អូទៅតាមអត់មានណាគេចាប់គូឲ្យវាយអានេះហើយដែលជាកត្តាចម្បងដែលធ្វើឲ្យគុណខ្មែរយើងចាប់ដើមបាត់បង់នៅធនធានម្ដងតិចម្ដងតិចម្ដងតិចដោយការដែលយើងចិញ្ចឹមកីឡាករបរទេសច្រើនជាងចិញ្ចឹមកីឡាករខ្មែរដើម្បីផលប្រយោជន៍បុគ្គលផលប្រយោជន៍ម្នាក់នោះម្នាក់ផលប្រយោជន៍មនុស្សពីរនាក់អញ្ចឹងគេយើងអត់ចំណេញទេបាទចំណេញទេបាទថ្លៃអូនេះតិចខ្ញុំនិយាយលេងណាតិចខ្ញុំនិយាយលេងគេយកកីឡាករបរទេសមក6នាក់ដាក់នៅក្លឹបខ្ញុំបាទគេទេមកគេទេមកស្រុកថៃមកហ្មងខ្ញុំនិយាយការពិតហ្មងគេទេមកស្រុកថៃខ្ញុំធ្លាប់មានតំណែងជាមួយនៅក្លឹបធំធំស្រុកថៃច្រើនមែនតើបាទហើយគេទេមកតំណែងខ្ញុំគេយកកីឡាករបរទេសដែលល្អល្អនៅរបស់គេហ្នឹង6ទៅ7នាក់មកដាក់ក្លឹបអភិរក្សខ្មែរគ្រឿងបាទគុំតែខ្ញុំដេកគិតយូរថាទេនេះវាអត់ចំណេញទេអីបាទដាក់ទៅវាចំណេញចែកលុយគ្នាទៅជាមួយនឹងមនុស្សសៀមហ្នឹងទេតែបើចំណេញដល់កីឡាករខ្មែរវាអត់មានចំណេញទេព្រោះពួកវាហាត់ដល់នោះវាជួលផ្ទះដល់នោះវាដេកស៊ីដល់នោះវាហាត់ដល់នោះវាបង់លុយថ្លៃក្លឹបគេហើយវាមកកើបលុយយកស្រុកខ្មែរស្រួលស្រួលចុយមើលទៅ no បដិសេធឥឡូវខ្ញុំបដិសេធចោលតែម្ដងបាទបដិសេធចោលអត់ទទួលទេបាទអត់ទទួលកីឡាករបរទេសមកណាមិនខ្វះខ្លាំងចង់ខ្លាំងជាងអាពួកអបាយមុនប្រហែល10នាក់20នាក់ក៏បានដែរបាទមិនខ្វះឲ្យកីឡាករបរទេសអូអូបាទចង់យកមកប្រហែលអ្នកក៏បានដែរក៏ប៉ុន្តែយើងយកមកដើម្បីអីយើងយកមកដើម្បីបាត់ទីផ្សាររបស់កីឡាករខ្មែរយើងយើងចិញ្ចឹមគេយើងឲ្យគេស៊ីឲ្យគេចុកឲ្យឡើងវាយហើយគេយកលុយទៅផ្ទះលេខ2វិញហ្នឹងតាមប្រយោជន៍អីណាហើយអាលុយចំណេញរបស់យើងពីកាក់ភាគរយហ្នឹងឧទាហរណ៍ថាកីឡាករបរទេសតម្លៃខ្លួន1000 1000យើងឲ្យគាត់ទៅ500គាត់យកហើយចុះសល់500យើងយើងយើង500ខាងភាគីខាងថៃទៅយើង250ភាគីខាងខាងថៃ250ក្នុងម្នាក់ហើយនៅថ្លៃសវត្តយន្តហោះហ៎ថ្លៃធ្វើដំណើរថ្លៃទស្សនៈថ្លៃទៀតបូករួមមកប្រហែលជាប្រហែលទៀតបូកគុណថាតែកីឡាករដេកនឹងខ្មែរទេគ្មានជិះយន្តហោះមកណាទេបាទដេកនឹងខ្មែរដេកនៅម្ដុំសាកដាលយើងដេកនៅម្ដុំតែសុកតែអីហ្នឹងបាទដេកហ្នឹងទេតែយើងដេកនឹងដេកស៊ីនឹងអាំងតាច់ស៊ីនឹងទេអត់ទៅណាទេបាទពេលថាមិនថាវាយគេវាយមិនទៅលេងការហើយគេវិច្ចអាយគេទៅផ្ទះលេខ2វិញគេសល់លុយសល់កាក់គេទៅផ្ទះលេខ2 3ខែក្រោយគេមកដេកបែក3ខែទៀតបាទអញ្ចឹងមានន័យថាកន្លែងគុណខ្មែរយើងរាល់ថ្ងៃគឺចិញ្ចឹមកីឡាករបរទេសខ្លាំងមែនទែនបាទចំណូលបានលើកីឡាករបរទេសខ្លាំងមែនទែនខ្ញុំទទួលស្គាល់ថាការមើលគុណខ្មែរគឺមានប្រជាប្រិយបាទមានប្រជាប្រិយការមើលដល់ទៅ 300k 200k ក៏មានក៏ប៉ុន្តែអ្នកមើលយើងត្រូវដឹងថាភាគច្រើនគឺខ្មែរទេបាទគឺអត់មានជាតិសាសនាផ្សេងផ្សេងមើលយើងមិនបង្អាប់ទេតែខ្ញុំនិយាយការពិតខ្ញុំចង់ឲ្យបើកចិត្តតលេក្នុងការរឿងនឹងគិតពីកីឡាករខ្មែរខ្លះទៅលោកបាទលោកឲ្យបាទកុំកុំដល់ថ្នាក់យកកីឡាករបរទេសមកដេកស៊ីនឹងចាំបីនឹងឲ្យផលប្រយោជន៍នៅនឹងដល់ទៅរាប់ឆ្នាំរាប់ខែអាហ្នឹងគឺប្រយោជន៍គេហើយអត់មានបានប្រយោជន៍គុណខ្មែរទេ។